ឲ្យទៅអូសេះសម្រាប់ទៅជួបនេះមកបានមានចាញ់ឡាគេអូស្ការទៅដល់គេឲ្យចូលមកស៊ីសេះទៅទៀតហ្នឹងស៊ីទៅស៊ីសេះមកពួកណាអូឡើងមកទៅដល់គេឡើងមកចូលចូលស៊ីមួយមិនចង់ចង់ចង់ឆ្នាំឥឡូវក្លាមកស្មៅយាយមានអីទៀតកាត់ចូលចង់ចាញ់វិញនោះវាស្ដាច់មកងាកមកស៊ីកប់ហើយនេះមានអីទៀតស្អីយើងស៊ីស្អីហ្នឹងបាត់ហើយហ្នឹងវាសានយីមកគេយកអីស៊ីតែចូលស្អីមកយើងទៀតបាត់ហើយទៅទុំនេះវាយបានបាត់អស់យកមកអត់ទៅវិញទៅទៅទុំស៊ីកោបាត់ហ្នឹងមកហ្នឹងនេះទុំនេះនេះគេទៅអីមកណាស់បាត់បាត់ឡានទៅតមកចូលចោលដល់ទៀតដល់តែមកយកមកໃສនេះបាត់យើងបងប្អូនសិនណាឡោអានេះយើចាំក្រាមម៉េចមកចាប់ប្រឡងកូនទៅយើងគូសិក្រាមម៉េចនៃកាលហ្នឹងកូនសិក្រាមនេះចាប់បណ្ដាលដល់ហ្នឹងតែនេះទៅហើយគាត់ក៏ផែអីតទៅមកហ្នឹងបឹងបឹងហ្នឹងវាក៏ធ្លុបធូរឲ្យខ្លាំងហ្មងអីបើប្រៃក៏អស់ខ្វែអស់ខ្វាយតាមទៀតមើលទៅទៅចាំទៅមកទៅមកមកមកលើកស្នាមកុំណាមិនទៅហ៎ណាទេអីស្មៅបើចាំទៅទីចេះតែមួយណាសាក់ពីរទេខ្ញុំពេកតែតាំងយើងណាយើងទៅមិនបានមកលើកកាត់ស្រីមកទុកទៅមកគូចាញ់មកគូបាយមកបាឡាកៅអើយទុកចាំពេកបាទចាំតែវិញចាំអូសាច់ក៏ទុកក៏ចូលទុកមកចាំចាញ់ហើយចាំស៊ីអីមកចាប់ចាញ់ហ្នឹងសិស្សនេះមកអស់ស៊ីអីមកដល់ថ្ងៃដល់ថ្ងៃចាំវិញដាក់ចូលមកចូលមកស៊ីអុកមកស៊ីទុកបាញ់ស៊ីទុកតែទេគេលេងពីដល់ស្មៃទេតែពីអត់អស់កោមួយដែរតាជួយស្មៃគេឈឹងខ្លាហើយដល់ស្មៃខ្លួនអត់បានមកអត់អត់ទៅដល់បងដៃនេះទៅចាំវិញស្មៃនេះស៊ីចាប់ស្មៃពីស្មៃទេទេស្មៃទេឈិតចាំស្មៃឈ្នះមួយແຮງໂກເບສມາຈິນຍາມິດຍາມຈັກຈາມໄດ້ມື້ຊິເນາະຍາມມາເອົາເອົາຈັກຍາມຈິນຍາມສມາຈິນຍາມຈັກຈາມຈາມຊິເນາະໄປມັນໄດ້ເຈດຖ້າມາເຮັດເຕເດລາມອດເລດາບໍ່ມອດຕາເມມອດຢູ່ບໍ່ມາເຈີບໍ່ຕິດບໍ່ດາຢູ່ຍາມເລດາចូលឡើងគូទៀតមកបាត់ហើយមួយនេះបាត់ឡើងហើយអីងអត់ទៅនេះណាចូលមកចូលចូលចូលកប់កូនល្អឈឹងបានរក
ញ់បោនឹងបោ100ជាង300នឹងដុល100បាទកូននេះសុខផងបាទកូនទៅបាទកូនទៅទៀតហ្នឹងហ្នឹងតោះទុកចេញមកអូសទុកមកសទុកសអុកសៀបបានទៅណាសម័យដែរអុកផងតទុកនឹងបានផងតទុកនឹងបានហើយតទៅបានហើយឡើងទៅចេញហើយខាតជើងទៀតស៊ីកោតបានផងយូរមកហ្នឹងណាមកទៅនេះផងចាំពី58មកទៅទេគេហើយគេយ៉ាងមកដល់58ទៅទៅមកចឹងស៊ីកោក៏ស៊ីបានស៊ីកោនេះគេចាំបានទៅចឹងចាំពីពីចាំទៅគាត់ពីមកចែកបាក់ក៏ស្មារតីបាញ់ចាញ់ឲ្យគេអស់បាញ់ទៅចាញ់ហើយមកបាញ់ចាញ់វិញចាញ់វិញចាញ់វិញហើយនឹងវាស្អាតបានហើយកាលនេះស្មារតីណានេះជួយបានឈីហងបាយបានឈីពូកអូបើសេពីឡងជុំជុំគោជុំជុំគោ
មកខំធុយមកបាញ់លេខទូកទូកបាទទូកទូកតែនៅចេះតែទឹកដែរទូកចោលតែចេះទូកដែរសោះទូកមួយអីអ៊ំចែអ៊ំចែហ្នឹងចូលកន្លែងបិទទូកដែរខ្ញុំមួយខ្ញុំមកយើងមកបាញ់ទូកណាទូកទៅឃើញវិញមកនេះទីទូកចោលមិនស្អិនទីចោលមកពីទីចុងនេះគេដាក់ហើយមកដាក់ហិចណាគេទៅកាត់អត់ទៅគេស៊ីមកយើងបាត់ហើយគេឡើងមានចុងដាក់ចេះដាក់ចុងបងទៅចុងឡើងតាមនេះគេវិញទៅវិញចង់បន្លំទៅទៅមកមកឡើងមកមកចុងកាត់មួយបាទនឹងស្មោះនឹងស្មោះស្មោះតាំងតាំងដែរជាតាំងតាំងដែរហែងតាំងវាយមិនស្មោះមកនឹងលេងអើបងអើទៅវាយមកមិនដឹងវិញមកដល់ហ្នឹងតែយកមកនេះដល់អើមកលេងឡានមកទៅជុំតែនំទៅលេងតែទៅទៅអីនេះវាដល់ទៅឡានពុកដល់ហើយចាប់ថយវិញបើនេះគឺសេះទៀតមកលេងបិញយើងម
Lấy tay lên. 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 Lấy tay l
ងាប់ទៅទៅងាប់មកស្មារតីក្រានហ្នឹងគេហូបទៅគេហូបទៅគេហូបទៀតហ្នឹងមកបឹងបោះរោមកទៅបោះបានបោះមកកើតដល់ឲ្យបោះកើតក៏អស់ហើយមួយអូខ្ញុំមកបានកលាតែកាប់មុខរឹងទាំងអត់ដឹងថាគាត់សេចក្តីដែរដោយសារតែ2ហ្នឹងទៅហេតុបោះអឺអូទាំងអស់ណាស់ណាស់ទេកើតទៅណាស់ណាស់ទាំងអស់
ដល់លេងកាយគុំហ្នឹងមកមកចេះវិញយើងឡើងបានហ្នឹងយើងឡើងអត់ទៀងទាញទី2ហ្នឹងឯងចូលចាំគេសម្រាប់មកណាគេស៊ីអស់ចាំទៀងណាចាំលើចូលបាំងទីផ្សេងហ្នឹងហើយទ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 ឹងឡើងហ្នឹងឡើងទៅគាត់ទេដេញមកហើយទឹងតែចូលហ្នឹងទី2ហុកហុកនោះចាយហុកគូទីមកវិញមកឈឹងទៅទៅខ្មៅទៅសំហ្នឹងស៊ីកូលមួយគឺលក់ហ្នឹងតាមមានលក់ពេលចាំគេសម្រាប់ទៅអាចទៅលក់ទៀតចាំចូលយើងស្វាយថៃទេដាក់កាប់ទៅហើយកូលមួយចាប់បាត់ទៀតទៅទៅបាញ់ចាក់ខោដៃទៀតអស់វិញបាត់ស្នេហ៍បាទអញ្ចឹងបានទៀតទៅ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 ចាំតែបាត់ទៅយីស៊ីថៃបាទដាក់ឲ្យចោលឲ្យទៅវិញដាក់ខំនេះខំនេះខំកាសួរអញ្ចឹងមើលអើយមានកាសួរអញ្ចឹងសិនចាំដល់កាទៀតអូស៊ីសែងចាំតែកាន់មកមើលឃើញស៊ីសែងហ្មងដាក់គ្នាចេញឲ្យចាំឲ្យចេញឲ្យបានអ
ាភាពទៅណាមកដល់ប៉ុណ្ណឹងហើយទៅខ្លាយទៅចូលទៅទីនៅខាងខ្ញុំមានភាពដែរយកតាពីអង្គសិនទៅភាពនោះខាងស្មងកោតែសមុំខ្ញុំចេះលេងទីទីចេះតែអត់ទៅណាខំឡានទៅទីខំឡាប់លៀនខំចូលខំមកចប់អេខំណាចប់ទូមកគេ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 មកអាយ៉ាស្មារតីតែគុំតរជាតិអត់តោទៅមិនបានដែរបងក្រៅនេះយើងអាចយើងស្មារតីស្មារតីបានសួរគេថាស្មារតីអត់មិនអស់នេះសុយប្រមាណផងណាទៀតតាអមលិចអាចលេខនោមទៅហ្នឹងខំនោះចូលមកខំនេះចូលលើទៀតជាងអស់មួយជាងមកស៊ីបានរយស៊ីហានអ៊ឹមកុំឲ្យធ្វើបាបតោះបាបតោះចំណៃចំណុកហើយបានស៊ី2ពីព្រោះថាមកហើយគេឡានខំត្រង់សិនគេឡានខំត្រង់ជាមួយចង់ដឹងជើងខំសេរីសិនណាអឺបើខំមកណាយើងមកខាងនេះដែរអឺមិនឯងមែនណាមកហូមលុយបាត់ចុះចំណុកហ្នឹងមកលុយឡានមកអត់ឡានខំមកលុយឯងចុះឈ្នាងមកមួយសិនមកនឿយយឺតគេអស់មកចូលខនមកតាមឡាប់អើទៅមកជុំជុំទុកញ៉ាំបាត់ឡើងថៃមកបបមកមកចូលបានមកហេហេធ្វើអីគេនោះគេចង់បោកអស់មកខនកំឡៅខណ្ឌដូចសមាធិទៀតហ្នឹងហើយយើងដាក់អងវិញទៅដាក់ខាតជើងណាហើយហើយមកយកនឹងអត់ប្រកាន់មកអត់ជើងដែរដាក់ដល់អេទាំងហ្នឹងគេដាក់មកត្រីធ្លាក់អស់ត្រូវនេះទៀតដល់ដល់ក្រៅមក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 ដល់ហ្នឹងហើយដល់ដល់ហើយដល់ដល់ក្រៅមកមកហ្នឹងហើយមកការគឺបងប៉ុណ្ណឹងគេសុំស្មារតីប៉ុណ្ណឹងគេសុំវាស្មារតី
តំគេមិនខ្មៅសូវចេះហ្នឹងចឹងហ្នឹងហើយចឹងហើយដូចវាឡើងខុនមកមិនលុយសុតអ្ហាអាចូលដាក់មកត្រៃឲ្យមកទូកទៀតទេណាទៅបាទដាក់ស៊ីមកអត់ទេទៅអត់មកអង្គណា9អង្គ MC មកតែលេងលោកអុយនេះអង្គនេះខ្ញុំយកទឹកស៊ីអង្គអាប់ទៅដល់អាប់ទៅត្រៃមិនអត់ត្រៃហើយគេបាយបាក់បាត់មកលេងស៊ីហើយមួយជាស៊ីដេរនេះប្រឡំដល់ទៅតទៅទៅស្កាំងមកវិញមកវិញបាត់បាក់បាត់